Who was the first, the bee or the man? ជាការប៉ុណ្ណាសត្វខ្ញុំគឺនៅទីនេះតាំងពីយូរយារណាស់មកហើយដោយយើងធានាទៅលើការអភិវឌ្ឍនៃរុក្ខជាតិហើយនឹងដើមឈើទាំងអស់ខ្ញុំគឺជាសត្វដែលមានអាយុកាលចំណាស់ជាងគេបំផុតនៃជីវិតសត្វទាំងអស់តាំងពីយុគសម័យថ្មរំលីងរបស់មនុស្សនៅលើផែនដីពី10លានទៅ20លានឆ្នាំមុនទឹកខ្មុំហើយនឹងខ្មុំគឺមានតម្លៃខ្ពស់នៅក្នុងចិនបុរាណឥណ្ឌាក្រិចនិងនៅគ្រប់ទីកន្លែង The Queen versus the King មហាសត្រីយ៉ានីត្រូវបានគេស្គាល់ថាជាស្ដេចរហូតមកដល់ទសវត្សរ៍ឆ្នាំ1660នៅពេលដែលអ្នកវិទ្យាសាស្ត្រជនជាតិហូឡង់បានរកឃើញថាពួកវាមានអូវែវាគឺប្រហែលជាងាយស្រួលក្នុងការគិតពីព្រោះថានៅពេលនោះគឺសង្គមទាំងអស់គឺត្រូវបានគ្រប់គ្រងដោយបុរសហេតុនេះហើយសត្វខ្មុំដែលគ្រប់គ្រងនៅក្នុងសម្បុកនោះគឺត្រូវបានគេគិតថាវាគឺជាស្ដេច Honeybee in America អ្នកតាំងទីលំនៅនៅអឺរ៉ុបបានណែនាំខ្មុំអឺរ៉ុបនោះទៅអង់គ្លេសថ្មីគឺនៅប្រហែលឆ្នាំ1638ជនជាតិដើមអាមេរិកខាងជើងបានហៅសត្វខ្មុំទាំងនេះថាជារុយរបស់បុរសស្បែកសទឹកខ្មុំគឺត្រូវបានគេប្រើដើម្បីរៀបចំធ្វើជាអាហារភេសជ្ជៈសម្រាប់ថែរក្សាផ្លែឈើធ្វើជាកាវសម្រាប់បិទជាប់គ្រឿងសង្ហារឹមប៉ូលីនិងវែកនីសហើយខ្លះទៀតគឺប្រើសម្រាប់គោលបំណងជាឱសថ How long does a bee live អាយុកាលរបស់សត្វខ្មុំដែលកំពុងធ្វើការគឺវាអាស្រ័យទៅលើការប្រើប្រាស់លំអងនិងភាពសម្បូរនៃប្រូតេអ៊ីនគឺក៏ដូចជាកម្រិតនៃសកម្មភាពរបស់វាជាពិសេសគឺចម្ងាយសរុបដែលវាហោះហើរពួកវាគឺអាចស្លាប់បន្តអំពី5ថ្ងៃឬក៏បន្តអំពី6សប្តាហ៍ខ្ញុំធ្វើការនៅរដូវរងាដែលសំងំជាមួយនឹងព្រះមហាសត្រីរបស់វានៅក្នុងសម្បុកគឺអាចរស់រហូតទៅដល់6ខែព្រះមហាសត្រីគឺមានអាយុពី2ឆ្នាំទៅ5ឆ្នាំម្ចាស់សត្រីនឹងត្រូវបានសម្លាប់ដោយសត្វខ្មុំកម្មករបើសិនបើដំណើរការនៃការធ្វើការរបស់វាគឺអសមត្ថភាពភីរ៉ូម៉ូនចុះខ្សោយវាមិនអាចគ្រប់គ្រងសម្បុកបានហើយបន្ទាប់មកខ្ញុំកម្មកតានឹងបង្កើតមហាសត្រីថ្មីមានសេចក្តីរាយការណ៍ថាព្រះមហាសត្រីខ្លះអាចអាយុដល់8ឆ្នាំជីវិតរបស់ខ្មុំឈ្មោលគឺវាពឹងផ្អែកទៅលើថាតើពួកវាបំពេញភារកិច្ចឬក៏ការងារបានលឿនប្រពន្ធណាពេលណាដែលវាបង្កាត់ពូជជាមួយនឹងមេថ្មីគឺវានឹងស្លាប់ភ្លាមភ្លាមបន្ទាប់មកគឺដោយសារតែប្រព័ន្ធបន្តពូជរបស់វានោះគឺហែកដាច់ចេញពីខ្លួនហើយបន្ទាប់មកជាប់ទៅនឹងមេថ្មីនោះឯងហើយបើសិនបើវាមិនបានជោគជ័យនៅក្នុងការបង្កាត់ពូជនោះទេគឺខ្មុំឈ្មោលនឹងអាចនឹងត្រូវបានគេបណ្តេញចេញពីសម្បុកនៅចុងបញ្ចប់នៃរដូវក្តៅហើយទីបំផុតវានឹងស្លាប់ដោយសារតែភាពត្រជាក់ហើយនឹងការអត់ឃ្លានអាយុកាលរបស់ខ្មុំឈ្មោលគឺមានអាយុប្រហែលជា50ថ្ងៃ Is it true that if bees die human race dies យើងគួរពិចារណាថា 1/3 នៃការផ្គត់ផ្គង់ស្បៀងអាហាររបស់ប្រជាជនអាមេរិកគឺទទួលបានផលប្រយោជន៍ដោយផ្ទាល់និងដោយប្រយោលដោយការផ្ទេរលំអងរបស់សត្វខ្មុំប្រមាណ 80% នៃការផ្ទេរលំអងទៅលើដំណាំសត្វល្អិតគឺត្រូវបានសម្រេចដោយសត្វខ្មុំចំនួនផ្ទៃដី 3.5 លានហិកតានៅសហរដ្ឋអាមេរិកផ្លែឈើបន្លែគ្រប់មុខគ្រាប់ធញ្ញជាតិហើយនឹងដំណាំគ្រាប់ពូជគឺអាស្រ័យទៅលើការផ្ទេរលំអងរបស់សត្វល្អិតដី63លានហិកតាផ្សេងទៀតគឺទទួលបានអត្ថប្រយោជន៍ខ្លះអំពីការផ្ទេរលំអងដោយសត្វល្អិតនេះផងដែរសំណួរថាតើបើសិនបើជាខ្មុំងាប់ហើយការផ្ទេរលំអងមិនបានធ្វើថាតើពូជមនុស្សនឹងអាចរលែកបាត់ឬប្រសិនបើរឿងនេះគឺវាកើតឡើងកាលពី100ឆ្នាំមុនគឺវាប្រហែលជាអាចនៅពេលនោះអាយនស្តាញក៏និយាយត្រូវក៏ប៉ុន្តែមិនមែនថ្ងៃនេះទេជាមួយនឹងបច្ចេកទេសដែលកំពុងតែរីកចម្រើនយើងអាចរក្សានឹងការផ្ទេរលំអងក្នុងករណីផុតពូជនៃសត្វខ្មុំនោះមានរបបជាច្រើនមករួចមកហើយដែលខ្ញុំជឿថាអ្នកវិទ្យាសាស្ត្រហើយនឹងរកវិធីដើម្បីធានានៅការផ្ទេរលំអងនោះថាមិនត្រូវគឺរុក្ខជាតិទាំងអស់នេះប្រហែលជាមិនចាំបាច់ត្រូវការផ្ទេរលំអងផងមកទៅគឺវាគ្រាន់តែជារឿងដែលយើងគិតប៉ុណ្ណោះប៉ុន្តែខ្មុំប្រកាសជាមរលែកបាត់ទេគឺដោយសារតែទឹកខ្មុំនេះគឺជាផលិតផលដែលជាឱសថប្រកាយដោយស័ក្តិសិទ្ធិដែលអ្នកវិទ្យាសាស្ត្ររបស់យើងនៅមិនទាន់បានរកឃើញសមាសធាតុទាំងអស់របស់វានៅឡើយទេហើយបើសិនជាពួកគេនៅធ្វើមិនទាន់បាននៅឡើយដូច្នេះអ្នកចិញ្ចឹមខ្មុំគឺនៅតែបន្តអាជីពនេះជារៀងរហូត